ៀតណាមឡើងតំណែងជាប្រទេសនាំចេញជលផលធំបំផុតទី5របស់សិង្ហបុរីស្រាស្រទុនជួបជុំបានយូរយោងតាមការិយាល័យពាណិជ្ជកម្មវៀតណាមបានបង្ហាញដឹងថាប្រទេសរបស់ខ្លួនបានឡើងតំណែងមួយកម្រិតទៀតដើម្បីក្លាយជាអ្នកនាំចេញជលផលធំជាងគេលំដាប់ទី5របស់ប្រទេសសិង្ហបុរីកាលពីថ្ងៃមីមុននេះបានតាមការចុះផ្សាយពីសារព័ត៌មាន VN Express ការនាំចេញជលផលរបស់វៀតណាមទៅកាន់សិង្ហបុរីបានឈានដល់តម្លៃជា24លានដុល្លារសិង្ហបុរីឬស្មើប្រមាណ 17.64 លានដុល្លារអាមេរិកគិតក្នុងអំឡុងខែមករាដល់ខែមីនានិងទទួលបានចំណែកទីផ្សារសរុប 8.58% គួរឲ្យដឹងទៀតថាក្នុងចំណោមផលិតផលជលផលទាំងនោះវៀតណាមបាននាំចេញជាចម្បងទៅកាន់ប្រទេសសិង្ហបុរីមានដូចជាបង្គាក្តាមបង្កងត្រីស្រស់ត្រីក្រៀមត្រីក្លាសេនិងមឹកជំរឿនជូនទៀតថាប្រទេសនាំចេញផលិតផលជលផលកម្ពុជាទៅកាន់សិង្ហបុរីក្នុងអំឡុងពេលនោះគឺប្រទេសម៉ាឡេស៊ីដែលមានចំណែកទីផ្សារសរុប 13.6% Norway 11.45% Indonesia 11.13% ចិន 10.15% វៀតណាម 8.58% និងជប៉ុន 8.34% ស្រាលស្រទន់ជួបជុំបានយូរ